កំពុងធ្វើអីហ្នឹងអូសមមិត្តគ្នាកំពុងតែអង្គុយហូបបាយ ហើយថ្ងៃនេះខ្ញុំពិតជាសេតខ្លាំងមែនទែនអូសមមិត្តថ្ងៃនេះឯងសុខសប្បាយជាដែរឬទេអូសមមិត្តថ្ងៃនេះគ្នាសុខសប្បាយខ្លួនដែរទេអូសមមិត្តថ្ងៃនេះយើងពិតជាដាច់លុយចាយមែនហើយយើងក៏ដាច់លុយចាយដែរតើចេញយើងចេញប្លន់តោះចេញយើងទៅអត់មុនចឹងអាយ៉ា អូសមមិត្តនិយាយចឹងដី10ហិកតានៅឋានរអិនយើងគួរលក់ចូលក្រអូខេទាំងអស់គ្នាអូខេសមមិត្តចឹងយើងលក់ចូលក្រអូខេទាំងអស់គ្នាអីតោះចឹងសមមិត្ត ខឈាមយើងគឺជាចោលឯងមានលុយប្រមាណឲ្យយើងទាំងអស់ អីចង្រៃយោយើងមិនទាន់បានលក់ដីបានទេ អូសមមិត្តយើងកាត់ធ្វើរមិនទៅអូសមមិត្តថ្ងៃនេះយើងស៊ីអំបិលទាំងអស់គ្នាហើយហឺថ្ងៃនេះចប់អីយើងចាំយើងមានតស៊ីអាចអស់គ្នាតោះយើងទៅស៊ីអាច សមមិត្តយើងពិតជាកូនអាចខ្លាំងណាស់យើងសុំទៅជួអញមួយរយៈសិនសមមិត្តឯងទៅចាស់ទៅអាចយើងទៅជួអញវិញសិនសមមិត្តឯងកំពុងធ្វើអីហ្នឹងអូសមមិត្តគ្នាកំពុងតែអង្គុយហូបបាយសូមជគុណអ្នកទាំងអស់គ្នាបែបបានតាមដានរឿងនេះហើយសូមជម្រាបលាសូមជម្រាបលាអ្នកគ្រូបាយបាយ។